បាទសូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីបែកគូស្នេហ៍ភ្លាមបរោះបរោះប្រជែងគ្នាចូលស្អំបេះដូងរៀនណាស់ហេតុតែជាស្រីស្អាតក្រន់តែអតីតបវរកញ្ញាចក្រវាលរៀនណាស់បែកគូស្នេហ៍ជាបរោះសង្ហាភ្លាមមានបរោះមិនតិចទេចូលខ្លួនធ្វើជាអ្នកស្អំបេះដូងតែយ៉ាងណាតារារូបស្រស់អ្នកនេះហាក់មិនទាន់ខ្វល់ខ្វាយអ្វីឡើយពោលគឺនាងចង់ទុកពេលវេលាដើម្បីពង្រឹងការងារឲ្យបានរឹងមាំថែមទៀតគេនៅចាំបានថាក្រោយផ្ដាច់ទំនាក់ទំនងជាមួយបុរសរូបសង្ហាដែលជាអនិកជនដែលរស់នៅប្រទេសអូស្ត្រាលីនិងជាតារាម៉ូដែលលោកជាខៀងឆេភ្លៀមរឿនណាតបានឲ្យដឹងថាមានបុរសជាច្រើនបានចូលខ្លួនមកសុំស្រឡាញ់នាងជាបន្តបន្ទាប់តែយ៉ាងណាពេលនេះនាងឆ្លើយថាណូព្រោះមិនចង់គិតគូរពីរឿងនេះម្យ៉ាងនាងចង់ទុកពេលវេលាផ្ដោតទៅលើការងារព្រោះឆាប់ឆាប់នេះនាងមានបំណងចង់ចាំមុខចាប់មុខជំនួញមួយបន្ថែមពីលើការងារសិល្បៈការចែកផ្លូវរបស់រឿនណាតនិងលោកជាខៀងឆេបានធ្វើឲ្យអ្នកគាំទ្រសោកស្ដាយជាខ្លាំងព្រោះអ្នកទាំងពីរជាដៃគូដែលស័ក្តិសមទាំងព្រមប៉ុន្តែយ៉ាងណារឿនណាតបញ្ជាក់ថានាងនិងអតីតគូស្នេហ៍មិនអាចបន្តទៅមុខបានពីមួយថ្ងៃទៅមួយថ្ងៃជាអតីតបវរកញ្ញាចក្រវាលឆ្នាំ2018រឿនណាតកាន់តែមានទីផ្សារហក់ខ្ពស់នាងក្តោបបាននៅការងារជាច្រើនដែលមានទាំងការថតរឿងចម្រៀងខារ៉ាអូខេ Sport ពាណិជ្ជកម្មរួមនឹងការត្រៀមខ្លួនធ្វើជាគណៈកម្មការនៅក្នុងកម្មវិធីប្រកួតមួយផងដែរបើទោះបីមានការងាររវល់ច្រើនក៏ដោយតែរឿនណាតក៏មានបំណងបង្កើតមុខរបរបន្ថែមដែលនឹងដំណើរការនៅក្នុងពេលដ៏ខ្លីខាងមុខនេះតែពេលនេះនាងមិនទាន់បង្ហាញថាជាមុខរបរអ្វីនៅឡើយនោះទេបាទលោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះជាព័ត៌មានដែលពាក់ព័ន្ធនឹងកញ្ញារឿនណាតបាទបន្ទាប់ពីនាងបានបែកពីគូស្នេហ៍នោះបាទនៅពេលនេះគឺមានបរោះជាច្រើនបាទកំពុងតែតាមសំបែដងកញ្ញារឿនណាតផងដែរក៏ប៉ុន្តែយ៉ាងណានាងនៅតែមិនទាន់មានការទទួលនៅបរោះថ្មីនៅឡើយទេបាទបាទសូមអរគុណសម្រាប់ការតាមដានទស្សនាប្រិយរបស់ប្រិមិត្តបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា